ជំនឿផ្លូវងងឹតទាំង4គួរជាវាងឲ្យបានព្រោះអាចនាំគ្រោះចង្រៃដល់ខ្លួនអ្នកនោះជាច្រើនប្រហែលជាបានដឹងឮពីជំនឿបុរាណដែលត្រូវបានចាស់ចាស់ដែលផ្ដាំតតគ្នាថាមិនត្រូវធ្វើបែបនេះបែបនោះឡើយដោយសារខ្លាចមានប្រភ្នោឬរឿងអាក្រក់កើតឡើងក្នុងជីវិតជាការពិតជំនឿពីបុរាណនីមួយៗសុទ្ធតែបញ្ជាក់ពីអត្ថន័យនិងរឿងរ៉ាវពិតៗខ្លះៗនៅក្នុងវីដេអូនេះអេដមីននឹងបង្ហាញពីអបិយជំនឿចំនួន4ធំៗដែលមនុស្សនៅជុំវិញពិភពលោកក៏ដូចជាចាស់ចាស់ពីបុរាណជឿតាមច្រើនបំផុតទី1កញ្ចក់ព្រះបែកជាអបិយជំនឿដែលជាសាសស្ទើរពីពេញពិភពលោកជឿតាមមកជាយូរកញ្ចក់ព្រះបែកអាចនាំឲ្យប្រេះឆាសុភមង្គលគ្រួសារនិងមានសំណាងអាក្រក់រហូតដល់7ឆ្នាំឯណោះជាពិសេសក្រោយពីកញ្ចក់បែកបើមិនយកទៅចោលទេគេជឿថាមានព្រលឹងចងអាឃាតឬវិញ្ញាណអាក្រក់សណ្ឋិតនៅបង្កក្តីអន្តរាយដល់អ្នកផ្ទះក៏ដូចជាខ្លួនអ្នកទាល់ផងដែរទី2ថ្ងៃសុក្រទី13ជាថ្ងៃដែលគេមានជំនឿតាំងពីសតវត្សរ៍ទី19មកម្លេះពីព្រោះជាថ្ងៃដែលក្តៅក្រហាយនិងបង្កឲ្យអ្នកមានជំងឺច្រើនបំផុតក្នុងប្រវត្តិសាស្ត្រឲ្យតែថ្ងៃនោះមកដល់នោះនីនឹងផ្អាកការជួបជុំធំធំជប់លៀងអាពីពិពាការណាត់ជួបជាពិសេសគេជៀសវាងចេញក្រៅផ្ទះប្រសិនត្រណមមិនបានវាអាចបណ្ដាលឲ្យជួបគ្រោះថ្នាក់ហើយសំណាងមិនល្អនឹងតោងជាប់ពេញមួយឆ្នាំទី3ឆ្មាសម្បល់ខ្មៅឆ្មាសម្បល់ខ្មៅជាប្រភ្នូលនាំមកនៅសំណាងអាក្រក់ចូលក្នុងផ្ទះតាមជំនឿអាស៊ីឆ្មាខ្មៅរត់ចូលផ្ទះមានន័យថាសមាជិកមានគ្រោះស្លាប់ចំណែកឯក្នុងផ្ទះណាមានចិញ្ចឹមសត្វឆ្មាខ្មៅហើយម្ចាស់ផ្ទះជាស្ត្រីគេជឿថានាងអាចក្លាយជាធ្មប់ឬអ្នកស្នងអំពើអាគមដូច្នេះជំនឿភាគច្រើនគេហាមមិនឲ្យចិញ្ចឹមឆ្មាខ្មៅនោះទេព្រោះវានាំតែគ្រោះចង្រៃប៉ុណ្ណោះនៅក្នុងជីវិតទី4កាត់ក្រចកពេលយប់នៅទូគីឥណ្ឌាកូរ៉េខាងជើងក៏ដូចជាកម្ពុជាយើងដែរកាត់ក្រចកពេលយប់ងងឹតតាមជំនឿមានន័យថាអ្នកនឹងជួបភាពចង្រៃតាមជាប់ជានិច្ចបើតាមជំនឿជប៉ុនវិញគេជឿថាអ្នកអាចស្លាប់មុនអាយុមិនតែប៉ុណ្ណោះសត្រូវនឹងតាមយាយីព្យាបាទមិនអោយបានសក់ឡើយបាទលោកអ្នកនាងប្រិយមិត្តអ្នកស្ដាប់ជាទីមេត្រីនេះគឺជាអបិយជំនឿទាំង4ដែលមនុស្សនៅជុំវិញពិភពលោកក៏ដូចជាចាស់ចាស់ពីបរាណនៅប្រទេសកម្ពុជាយើងផ្ទាល់ជឿតាមចរានបំផត់តើប្រិមិត្តបងប្អូនយល់យ៉ាងណាចំពោះការបកស្រាយនៅក្នុងវីដេអូនេះសូមខមមិននៅខាងក្រោមវីដេអូដើម្បីឲ្យអេដមីនបានដឹងពីមតិរបស់បងប្អូនអរគុណសម្រាប់ការទស្សនាវីដេអូនេះដល់ចប់ជួបគ្នានៅវីដេអូក្រោយទៀត